បាទសូមគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាមិនសុខសប្បាយទេថ្ងៃនេះខ្ញុំជឿថាលោកអ្នកបងប្អូននឹងមានសេចក្តីសុខបាទបន្តបន្តពីការល្អមួយទៅកាន់ការល្អមួយទៀតខ្ញុំជឿអញ្ចឹងសូមឲ្យការនេះក្លាយទៅជាការពិតសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាការលោកមុនខ្ញុំបាននិយាយលេងជាមួយអស់លោកអ្នកបងប្អូននិយាយអំពីការធ្វើឲ្យជង្គង់ដែលខ្សោយធ្វើឲ្យជំនឿដែលខ្សោយកាន់តែរឹងមាំថែមទៀតនៅថ្ងៃនេះខ្ញុំក៏មានវិធានបទមួយទៀតគឺការចំណាយពេលដ៏មានសារៈប្រយោជន៍ជាមួយអ្នកដែលលោកអ្នកបងប្អូនហើយខ្ញុំស្រឡាញ់ហើយនឹងជាមួយអ្នកដែលស្រឡាញ់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំជាអ្នកដែលអស់លោកអ្នកបងប្អូនហើយខ្ញុំស្រឡាញ់ជាអ្នកណាគេយើងមើលចំពោះខ្ញុំវិញខ្ញុំមានព្រះជាម្ចាស់ខ្ញុំមានឪពុកម្ដាយរបស់ខ្ញុំបងប្អូនប្រុសស្រីរបស់ខ្ញុំបាទភរិយារបស់ខ្ញុំបាទកូនប្រុសកូនស្រីរបស់ខ្ញុំមិត្តសម្លាញ់របស់ខ្ញុំអ្នករួមការងារជាមួយខ្ញុំឬក៏អ្នកដែលខ្ញុំទើបតែជួបហើយខ្ញុំចង់បង្កើតទំនាក់ទំនងជាមួយពួកគេឲ្យកាន់តែមានភាពស្និទ្ធស្នាលឡើងក៏ប៉ុន្តែអ្នកដែលស្រឡាញ់ខ្ញុំក៏មានបាទមានអ្នកណាគេមានព្រះជាម្ចាស់មានក្រុមគ្រួសាររបស់ខ្ញុំគឺភរិយារបស់ខ្ញុំកូនរបស់ខ្ញុំហើយក៏មិត្តចិត្តដិតមិត្តចិត្តដិតរបស់ខ្ញុំហើយអ្នករួមការងាររបស់ខ្ញុំខ្ញុំក៏ជឿថាពួកគេក៏ស្រឡាញ់ខ្ញុំផងដែរអញ្ចឹងតើយើងត្រូវធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យការនេះកាន់តែចេញជារូបរាងល្អប្រសើរដើម្បីឲ្យពេលវេលារបស់លោកអ្នកបងប្អូនមានតម្លៃជាមួយមនុស្សដែលពិសេសដែលលោកអ្នកបងប្អូនថាគាត់មានតម្លៃដែលគាត់ចាត់ទុកលោកអ្នកបងប្អូនថាជាអ្នកដែលមានតម្លៃលោកអ្នកបងប្អូនត្រូវដាក់ពេលវេលានោះជ្រើសរើសឲ្យជាក់លាក់ហើយជ្រើសរើសពេលវេលានោះដាក់ចូលនៅក្នុងប្រក្តីតិនរបស់លោកអ្នកបងប្អូនឲ្យជាក់លាក់សួរគាត់ណាត់ជួបជាមួយគាត់ពេលណាថ្មណាទៅពេលណាបានអាចទៅធ្វើអីហូបកាហ្វេឬក៏ញ៉ាំកាទៀវឬក៏ញ៉ាំហាពេលព្រឹកឬក៏ញ៉ាំហាថ្ងៃត្រង់ឬក៏ពេលយប់អីចឹងទៅបាទនឹងដល់របៀបហ្នឹងគឺដាក់ពេលយ៉ាងជាក់លាក់អញ្ចឹងនៅថ្ងៃនេះខ្ញុំចង់ប្រាប់អំពីការចំណាយពេលដែលជាមួយអ្នកដែលស្រឡាញ់អស់លោកអ្នកបងប្អូនចឹងបើសិនជាអស់លោកអ្នកបងប្អូនចំណាយពេលជាមួយអ្នកណាកាន់តែច្រើនលោកអ្នកបងប្អូនកាន់តែមានលក្ខណៈដូចអ្នកនោះកាន់តែច្រើនចឹងបានន័យថាម៉េចបានន័យថាលោកអ្នកបងប្អូនខ្ញុំឲ្យតម្លៃទៅលើមនុស្សទាំងអស់គ្នាក៏ប៉ុន្តែមានមនុស្សមួយចំនួនដែលលោកអ្នកបងប្អូនឲ្យតម្លៃទៅលើពេលវេលាដែលលោកអ្នកបងប្អូនត្រូវចំណាយជាមួយគាត់ចំពោះខ្ញុំវិញខ្ញុំគិតថាពិសេសគឺចំណាយពេលជាមួយនឹងព្រះជាម្ចាស់ការចំណាយពេលជាមួយនឹងព្រះជាម្ចាស់ពិតជាសំខាន់លោកអ្នកបងប្អូនគឺនៅពេលយើងចំណាយពេលមួយព្រះជាម្ចាស់លោកអ្នកបងប្អូននឹងស្គាល់ព្រះជាម្ចាស់កាន់តែច្បាស់ជាងមុនពីមុនមកខ្ញុំអត់ធ្លាប់ស្គាល់ព្រះជាម្ចាស់ជាណាទេតាមរយៈការខ្ញុំអាននៅព្រះបន្ទូលរបស់ព្រះជាម្ចាស់នេះហើយខ្ញុំអានហើយខ្ញុំមានកូនកុំព្យូទ័រទូចរបស់ខ្ញុំហើយ iPad យើងកត់ត្រាទុកឲ្យយើងមើលហើយពេលខ្លះយើងព្យាយាមទន្ទិញចងចាំនៅពាក្យណាដែលល្អល្អបាទគឺខ្ញុំចំណាយពេលកាន់តែច្រើនធ្វើឲ្យខ្ញុំកាន់តែមានទំនុកចិត្តស្គាល់អ្នកដែលខ្ញុំចំណាយពេលមួយនោះច្រើនពិសេសគឺព្រះជាម្ចាស់តែម្ដងហើយពេលនោះគឺខ្ញុំនៅពេលខ្ញុំចំណាយពេលជាមួយព្រះជាម្ចាស់ច្រើនការគិតរបស់ខ្ញុំក៏មានលក្ខណៈស្រដៀងដូចជាព្រះជាម្ចាស់ទ្រង់គិតដែរបាទហើយខ្ញុំចំណាយពេលមួយព្រះអង្គខ្ញុំគិតស្រដៀងគ្នាជាមួយនឹងព្រះអង្គហើយពេលនោះធ្វើឲ្យការគិតរបស់ខ្ញុំនៅពេលដែលមានឧបតហេតុកើតឡើងចំពោះជីវិតរបស់ខ្ញុំភ័យខ្លាចអីផ្សេងផ្សេងគឺខ្ញុំងាយនឹងទុកចិត្តដល់ព្រះជាម្ចាស់ដោយសារអីដោយសារតែខ្ញុំដឹងថាអ្នកដែលស្រឡាញ់ខ្ញុំគឺព្រះជាម្ចាស់នោះពិតជាខ្វល់ខ្វាយពិតជាខ្វល់ខ្វាយពីខ្ញុំមែនហើយមួយទៀតធ្វើឲ្យខ្ញុំកាន់តែទុកចិត្តព្រះអង្គបាទច្រើនហើយច្រើនទៀតពេលខ្លះមានឧបតហេតុខ្វះខាតជាមួយនឹងគំនិតប្រាជ្ញាគំនិតច្នៃប្រឌិតជាមួយនឹងចំណេះដឹងជាមួយនឹងថាវិការជាមួយនឹងការដឹកនាំក្រុមគ្រួសាររបស់ខ្ញុំការដឹកនាំអ្នកដតីទៀតការធ្វើជាប្រជាពលរដ្ឋដ៏ល្អពេលខ្លះខ្ញុំមិនដឹងត្រូវធ្វើម៉េចទេលោកអ្នកបងប្អូនក
ក៏ប៉ុន្តែនៅពេលដែលខ្ញុំចំណាយពេលមួយព្រះជាម្ចាស់គឺព្រះអង្គមានអស់ទាំងប្រាជ្ញាព្រះអង្គបានជួយបង្រៀនខ្ញុំច្រើនបាទខ្ញុំចាប់ផ្ដើមយល់ច្រើនខ្ញុំចាប់ផ្ដើមដឹងអំពីគុណតម្លៃរបស់មនុស្សដទៃទៀតកាន់តែច្រើនហើយធ្វើឲ្យខ្ញុំខ្លួនឯងហ្នឹងក៏ទទួលបាននូវគុណតម្លៃតើអូខ្ញុំមានតម្លៃតាបាទពីមុនមកខ្ញុំមិនសូវគិតថាខ្ញុំមានតម្លៃប៉ុន្មានទេគឺព្រះជាអម្ចាស់បានឲ្យតម្លៃខ្ញុំគឺព្រះអង្គបានរាប់ថាខ្ញុំជាមនុស្សពិសេសគឺព្រះអង្គបាននៅពេលខ្ញុំចំណាយពេលជាមួយព្រះអង្គកាន់តែច្រើនដែលនាំឲ្យខ្ញុំបានឃើញអំពីលទ្ធភាពហើយនឹងចំណេះដឹងហើយនឹងទេពកុសលដែលព្រះជាអម្ចាស់បានដាក់ខ្ញុំមកអស់លោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក139ខទី14លោកដាវីតក៏បាននិយាយថាទូបង្គំសូមសរសើរដំកើងព្រះអង្គត្បិតទូបង្គំជាស្នាមប្រហោះដ៏អស្ចារ្យទូបង្គំជាស្នាមប្រហោះរបស់ចាខ្ញុំជាស្នាមប្រហោះដ៏អស្ចារ្យរបស់ព្រះអង្គលោកអ្នកបងប្អូនទាំងអស់គ្នាដែលកំពុងតែមើលខ្ញុំជាស្នាមប្រហោះដ៏អស្ចារ្យដែលព្រះអង្គទ្រង់បានបង្កើតមកទូបង្គំដឹងច្បាស់ថាអ្វីៗដែលព្រះអង្គធ្វើសុទ្ធតែល្អអស្ចារ្យទាំងអស់បើសិនយើងនិយាយថាយើងអស្ចារ្យបើសិនខ្ញុំនិយាយថាខ្ញុំអស្ចារ្យហាក់ដូចជាមានមោទនភាពពេកហាក់ដូចជាមានអំណួតពេកក៏ប៉ុន្តែនៅពេលដែលខ្ញុំដឹងថាខ្ញុំត្រូវបានបង្កើតមកសម្រាប់ធ្វើការអស្ចារ្យសម្រាប់ឲ្យមានការអស្ចារ្យហើយការអស្ចារ្យកើតចេញមកពីខ្ញុំនោះធ្វើឲ្យខ្ញុំដឹងថាអើហេតុអីខ្ញុំមកដឹងពីមុនមកគឺនៅក្នុងលោកនេះមនុស្សតែងតែនិយាយថាអូគេឲ្យតម្លៃយើងបែបនេះគឺមើលលក្ខណៈខាងក្រៅរបស់យើងមើលទៅអ្នកនឹងមិនសូវស្អាតទេមិនសូវសទេមិនសូវអញ្ចេះមិនសូវចោះដូចតែគាត់គិតនាំឲ្យគាត់គិតថាអ្នកនឹងអញ្ចេះអ្នកនឹងចោះគឺគាត់បានឲ្យតម្លៃទៅលើភ្នែកដែលគាត់បានមើលឃើញចំពោះខ្ញុំចំពោះអស់លោកអ្នកបងប្អូនប៉ុន្តែចំពោះព្រះជាអម្ចាស់វិញព្រះអង្គបានមើលព្រះអង្គមិនមើលមុខទេគឺព្រះអង្គមើលទៅចិត្តព្រះអង្គមើលទៅកាន់គំនិតមើលទៅកាន់គំនិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំហើយពេលខ្លះចិត្តដំបងរបស់មនុស្សអត់ដឹងដែរលោកអ្នកបងប្អូនដោយសារចិត្តមនុស្សតែងតែរេបាទតែងតែរេតែខ្នះតិចរេតែខ្នះតិចអ្នកណាបកកែបញ្ចុះបញ្ចូលអ្នកណាបកកែធ្វើនេះបកកែធ្វើនោះនាំលោកអ្នកបងប្អូនជួនកាលយើងទៅតាមគេដែររបៀបណាមួយដែលសារអត់មានចំហដល់រងមាំនៅក្នុងឆាកជីវិតប៉ុន្តែនៅពេលដែលខ្ញុំនៅពេលដែលលោកអ្នកបងប្អូនទាំងអស់គ្នាចំណាយពេលជាមួយព្រះជាម្ចាស់ព្រះអង្គគឺជាជំហរដ៏រឹងមាំនៅក្នុងជីវិតរបស់យើងពេលនោះព្រះអង្គនឹងប្រាប់លោកអ្នកបងប្អូនយ៉ាងច្បាស់ថាខ្ញុំជាណានាលោកអ្នកបងប្អូនជាណានាហើយអ្វីទៅដែលមិនមែនជាលោកអ្នកបងប្អូនមិនមែនជាផ្នែករបស់លោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំទទួលស្គាល់ថាខ្ញុំមានតម្លៃបន្ទាប់ពីខ្ញុំបានមានជំនឿនិងមានទំនាក់ទំនងចិត្តស្និទ្ធជាមួយអ្នកដែលស្រឡាញ់ខ្ញុំឪពុកម្ដាយខ្ញុំក៏ធ្លាប់និយាយប្រាប់ខ្ញុំខ្ញុំសឹងតែមិនជឿគេដទៃទៀតប្រាប់ខ្ញុំខ្ញុំសឹងតែមិនជឿហេតុអីដោយសារខ្ញុំមើលមកខ្លួនឯងមើលទៅកាន់ជីវភាពមើលទៅកាន់ចំណេះដឹងមើលទៅកាន់គំនិតច្នៃប្រឌិតអីផ្សេងផ្សេងនាំឲ្យខ្ញុំមានអារម្មណ៍អសន្តិសុខពីមុនមកប៉ុន្តែស្រាប់តែនៅពេលដែលខ្ញុំមករកព្រះអង្គខ្ញុំចំណាយពេលជាមួយនឹងព្រះអង្គហេតុអីបានខ្ញុំនិយាយអសន្តិសុខដោយសារតែខ្ញុំឮពាក្យអវិជ្ជមានច្រើនចំពោះខ្ញុំច្រើនជាងពាក្យវិជ្ជមានអញ្ចឹងនៅពេលដែលខ្ញុំចំណាយពេលជាមួយនឹងព្រះជាម្ចាស់ខ្ញុំឮសំឡេងរបស់ព្រះជាម្ចាស់តាមរយៈវិញ្ញាណរបស់ខ្ញុំខ្ញុំឃើញព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរហើយនិយាយពាក្យវិជ្ជមាននិយាយពាក្យផ្ដល់កម្លាំងចិត្តដោយអត្តបទគម្ពីរដែលខ្ញុំទើបតែអានមិញថាទូបង្គំសូមលើកសរសើរដល់ការព្រះអង្គត្បិតទូបង្គំជាស្នាមប្រហោះដ៏អស្ចារ្យជាស្នាមប្រហោះដ៏អស្ចារ្យដ៏ល្អអស្ចារ្យបាទទូបង្គំដឹងជាក់ច្បាស់អ្វីដែលព្រះអង្គធ្វើសុទ្ធតែល្អអស្ចារ្យទាំងអស់តាមពិតលោកអ្នកបងប្អូនអស្ចារ្យតាតាមពិតខ្ញុំអស្ចារ្យតា
គ្មាននរណាម្នាក់ដូចលោកអ្នកបងប្អូនក្រៅពីលោកអ្នកបងប្អូនហើយនឹងព្រះជាម្ចាស់គ្មាននរណាម្នាក់ដូចខ្ញុំក្រៅពីខ្ញុំនឹងព្រះជាម្ចាស់ត្បិតព្រះអង្គបានបង្កើតលោកអ្នកបងប្អូននិងខ្ញុំមកគឺដូចជាព្រះអង្គបេះដាក់អញ្ចឹងនៅថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនចំណាយពេលដ៏មានសារៈប្រយោជន៍របស់លោកអ្នកបងប្អូនជាមួយអ្នកដែលស្រឡាញ់លោកអ្នកបងប្អូនច្រើនជាងនៅពេលនោះលោកអ្នកបងប្អូននឹងទទួលគុណតម្លៃពីអ្នកនោះកាន់តែច្រើនឡើងច្រើនឡើងហើយគុណតម្លៃនោះគឺជាថ្នាំដែលផ្ដល់កម្លាំងចិត្តដល់លោកអ្នកបងប្អូនទោះជាពេលខ្លះលោកអ្នកបងជួបប្រទះជាមួយនឹងស្ថានភាពដែលតានតឹងនៅចំពោះមុខដូចជាស្ថានភាពដែលខ្វះលទ្ធភាពផ្នែកប្រាជ្ញាខ្វះលទ្ធភាពផ្នែកថវិកាផ្នែកចង់និយាយថាវាស្ទះនៅក្នុងជីវិតក៏ប៉ុន្តែលោកអ្នកបងប្អូនគិតនៅមានជំនឿថាអត់ស្ទះនឹងក៏មិនយូរដែរដោយសារតែមានម្នាក់ទៀតនោះដែលមានបញ្ញាតិចទៀតគាត់នឹងឲ្យបញ្ញាដល់ខ្ញុំហើយគឺជាព្រះជាម្ចាស់អញ្ចឹងបានន័យថាម៉េចពេលដំបូងដែលលោកអ្នកបងប្អូនអាចធ្វើបាននៅពេលព្រលឹមឡើងភ្ញាក់ពីដំណេករៀបចំបានខ្លួនប្រានមួយទឹកមួយអេចំណាយពេលជាមួយនឹងព្រះជាម្ចាស់លៃពេលដែលមានតម្លៃជាមួយទ្រង់លៃពេលសិក្សាជាមួយនឹងព្រះបន្ទូលព្រះអង្គយកបិចយកសភៅយកទូរស័ព្ទយកអីមកយើងបិទនេះម្ដុំកម្មវិធីផ្សេងផ្សេងម្ដុំយើងទុកអានោះពេលនឹងដើម្បីសិក្សាដើម្បីស្វែងយល់ពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្ញុំពិតជាជឿថាព្រះអង្គនឹងបន្ថែមគុណតម្លៃដល់លោកអ្នកបងប្អូនដែលលោកអ្នកបងប្អូននឹកស្មានមិនដល់ខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនកាន់តែរកឃើញនៅទេពកសលនៅអំណោយទានព្រះអំណោយទានដែលទ្រង់បានដាក់នៅក្នុងខ្លួនលោកអ្នកបងប្អូនកាន់តែប្រសើរឡើងហើយពេលនោះលោកអ្នកបងប្អូននឹងឃើញហើយលោកអ្នកបងប្អូននឹងដើរតាមការដែលព្រះអង្គបានចង្អុលបង្ហាញលោកអ្នកបងប្អូនកាន់តែស្រួលដើរជាងមុនលោកអ្នកបងប្អូនកាន់តែមានទំនុកចិត្តជាងមុនពេលនោះលោកអ្នកបងប្អូននឹងមិនសូវឈឺក្បាលពេកពេលនោះលោកអ្នកបងប្អូននឹងមិនព្រួយពេកអាចគេងលក់ស្កប់ស្កល់នៅពេលយប់ហើយពេលនោះលោកអ្នកបងប្អូននឹងសម្បូរទៅដោយស្នាមញញឹមអញ្ចឹងលោកអ្នកបងប្អូននៅថ្ងៃនេះសូមចំណាយពេលដាក់ទុនជាមួយអ្នកដែលលោកអ្នកបងប្អូនស្រឡាញ់ហើយជាមួយអ្នកដែលស្រឡាញ់លោកអ្នកបងប្អូនសំខាន់មែនដាក់ពេលដាក់វេលាជាក់លាក់ជីវិតរបស់លោកអ្នកបងប្អូននឹងមិននៅដដែលឡើយសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកបងប្អូនបានជម្រាបលាជួបគ្នាពេលក្រោយ។